បាទសូមលំអរកាយគ្រប់នឹងជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំបានម្ដងទៀតហើយជំនោថ្ងៃនេះដែរខ្ញុំបាទមានរឿងថ្មីមួយដែលជារឿងពិតមួយដែលបានកើតឡើងចំពោះបងស្រីម្នាក់ដែលក៏បានចែកម្លែកចឹងណាហើយដើម្បីចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តផងដែរហើយសាច់រឿងនេះដែរបងប្អូនគឺជារឿងពិតមួយដែលអ្នកមីងម្នាក់ដែលគាត់បានលើកយកមកនិយាយប្រាប់ទៅកាន់ខ្ញុំអញ្ចឹងណាតាមពិតទៅគឺចេះទេពូខ្ញុំគាត់ជាគ្រូអាគមម្នាក់បច្ចុប្បន្នហ្នឹងណាគាត់ជាគ្រូអាគមម្នាក់ពួកអីពូខ្ញុំបើតាមប្រវត្តិគាត់គឺគាត់ធ្លាប់រៀនជាមួយលោកតារៀននិយាយទៅគាត់ធ្វើធ្លាប់ធ្វើជាលោកធុដងអញ្ចឹងណាលោកដែលធុដងនៅតាមព្រៃអញ្ចឹងទៅអំឡុងពេលដែលគាត់នៅបួសហ្នឹងគឺគាត់បានទៅធុដងអញ្ចឹងទៅហើយនិយាយទៅគាត់រៀនគ្រូច្រើនមិនមែនតែរៀនជាមួយលោកតានិយាយទៅគឺរៀនច្រើនមែនតើតែរៀនពីច្រើនសិតតែប្រសងណាដែលជាប្រសងដែលគាត់អាយុច្រើនច្រើនណាខ្ទង់100ខ្ទង់9ខ្ទង់អីច្រើននិយាយទៅគឺគ្រូគាត់ច្រើនហ្មងអញ្ចឹងគាត់ក៏មានសមត្ថភាពអាចដោះអំពើឬក៏ដោះស្នេហ៍ចឹងបានអញ្ចឹងណាតែគ្រាន់ថាវាអាស្រ័យលើអបនិស្ស័យដែរទេបើអបនិស្ស័យគាត់អាចថាមាននិស្ស័យមួយគ្នាក៏អាចមើលអញ្ចឹងទៅគឺជាអញ្ចឹងទៅហើយនិយាយចំទៅគឺរឿងនេះជារឿងពិតមួយដែលអ្នកជំងឺម្នាក់ដែលគាត់បានយករឿងនេះមកនិយាយប្រាប់ពូខ្ញុំទេហើយពេលហ្នឹងគឺខ្ញុំនៅនឹងដែរអញ្ចឹងណាខ្ញុំក៏ស្ដាប់រឿងរ៉ាវទាំងអស់ហ្នឹងទៅគឺខ្ញុំក៏ពេលខ្លះរៀងចង់ស្រក់ទឹកភ្នែកដែរពោះរឿងហ្នឹងវាកំសត់ពេកតែតោះឥឡូវគឺកុំឲ្យខាតពេលយូរយើងចូលសាច់រឿងតែគ្រាន់ថាមុនចូលសាច់រឿងខ្ញុំសូមចិត្តបងប្អូនជួយ like មួយផងហើយក៏ខ្ញុំសូមគោរពជំរាបសួរទៅកាន់ពុកម៉ែបងប្អូនដែលគាត់នៅអានេះសមុទ្រក្តីនៅស្រុកខ្មែរយើងក្តីខ្ញុំផ្ញើក្តីនឹករលឹកទៅកាន់ពួកគាត់ផងហ្នឹងហើយហើយបើខ្ញុំបាននេះនិយាយទៅមានកំហុសខុសឆ្គងនិយាយទៅគឺកន្លែងណាមួយវារៀងមិនល្អអីក៏បងប្អូនអាច comment ខាងក្រោមបានខ្ញុំបើកចិត្តទូលាយហ្មងគឺបើកចិត្តទទួលយកមតិរបស់បងម៉ែបងប្អូនទាំងអស់គ្នាដែលគាត់រិះគន់ក្នុងន័យស្ថាបនាហ្នឹងគឺខ្ញុំនឹងកែតម្រូវម្ដងតិចម្ដងតិចហ្នឹងហើយហើយសុំទោសមួយទៀតគឺបើខ្ញុំនិយាយទៅមានសលេងចូលខាងក្រៅមកខ្ញុំសុំទោសមែនតើព្រោះអីខ្ញុំមិនទាន់មានសម្ភារៈគ្រប់គ្រាន់ក្នុងការនិយាយទៅគឺធ្វើឲ្យវាល្អអត់ខ្ចោះទេអាចថាបានត្រឹមថា40%ទេវាមិនទាន់ល្អអញ្ចឹងណាហ្នឹងហើយចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់នៅអារម្មណ៍មួយនេះតោះឥឡូវគឺយើងចូលសាច់រឿងយើងទាំងអស់គ្នាទៅដោយសាច់រឿងនេះដែរគឺខ្ញុំបានអំពីលោកអ៊ំនិយាយទៅគឺអ៊ំប្រុសអ៊ំស្រីចំនួន2នាក់តែគ្រាន់តែក្នុងសាច់រឿងហ្នឹងគឺអ៊ំស្រីដែលគាត់និយាយដើមតងនៃសាច់រឿងហ្នឹងកន្លងមកដែលគាត់ជួបអីចឹងណាទៅលើកូនស្រីគាត់មកឲ្យពូខ្ញុំក៏ស្ដាប់ហើយខ្ញុំនៅក្នុងហ្នឹងក៏ខ្ញុំអត់បានស្ដាប់ដែរអញ្ចឹងណាហើយពូខ្ញុំគាត់ជាគ្រូអាគមម្នាក់ដែលគាត់តែងតែជួយដោះទុក្ខធុរៈបងប្អូនដែលគាត់មកអញ្ចឹងណាពូខ្ញុំក៏គាត់មាន Facebook មាន page មាន YouTube Channel ដែរដែលគាត់ធ្វើបរិញ្ញាមន្តអាគមមានអីចឹងណាហើយនិយាយទៅគាត់មាននិយាយចំបងប្អូនខ្ញុំសូមនិយាយពីប្រវត្តិគាត់បន្តិចណាចាំយើងចូលសាច់រឿងរបស់អ៊ំស្រីម្នាក់ហ្នឹងពូខ្ញុំកន្លងមកគាត់បួសតាមតែពីគាត់អាយុខ្ទង់10ឆ្នាំជាងណាបួសនៅវត្តហើយអំឡុងពេលគាត់បួសហ្នឹងគាត់បានរៀនសូត្រអំពីលោកសក្រាចលោកតាដែលគាត់គង់នៅវត្តហ្នឹងណាគឺច្រើនអង្គណាគាត់រៀនណាពីច្រើនគឺលោកតាដែលគាត់និយាយទៅគឺមានវ័យចំណាស់100ឆ្នាំជាង80និយាយទៅនៅក្នុងវត្តហ្នឹងគឺមានលោកតាច្រើនអង្គណាដែលនៅហ្នឹងគាត់រៀនមិនត្រឹមតែលោកតានៅក្នុងវត្តហ្នឹងទេគាត់រៀនពីលោកតាដែលនៅវត្តផ្សេងទៀតណាហើយលោកតាដែលគាត់ជាគ្រូគាត់ណាគឺឥឡូវគឺសគត់អស់ហើយហើយក៏សូមនិយាយទៅកន្លែងហ្នឹងគឺខ្ញុំសូមអភ័យទោសផងបើខ្ញុំនិយាយទៅខុសឆ្គងណា គឺលោកតាទាំងអស់ដែលគាត់បានរៀនហ្នឹងគឺគាត់សកត់ហើយគឺតាមបែបពី4 10ឆ្នាំមុនមកម្លេះហើយនិយាយទៅគឺលោកពូខ្ញុំហ្នឹងគាត់បួសតាមតែពីគាត់នៅ10ឆ្នាំជាងហ្នឹងគាត់បានទៅរៀននៅនិយាយទៅគឺរៀនច្រើនណារៀននៅក្នុងវត្តដែលគាត់បួសហើយទៅរៀននៅខេត្តផ្សេងផ្សេងទៀតហើយគាត់បានធ្វើទុដងទៀតណាវាថាគាត់ធ្វើទុដងទៅអីចឹងទៅក្នុងព្រៃដែលរៀងស្ងាត់អីចឹងតែទៅមិនតែអង្គឯងគឺទៅមានបខោច្រើនដែរអញ្ចឹងណាហ្នឹងហើយអានេះតាមប្រវត្តិដែលគាត់ប្រាប់ខ្ញុំផងហើយណាមួយខ្ញុំក៏ធ្លាប់ធ្វើជាកូនសិស្សលោករបស់គាត់ដែរអំឡុងពេលដែលខ្ញុំនៅក្មេងណាហ្នឹងហើយហើយនិយាយទៅគាត់ពីច្រើនណាពូខ្ញុំក៏រៀនច្រើនគឺដើររៀនហ្មងណាទើបតែឥឡូវហ្នឹងគឺគាត់អត់និយាយថាគាត់ធ្វើជាគ្រូតែគាត់នៅតែផ្ទះទេគាត់ក៏មានគ្រួសារមានអីចឹងណាតែគ្រាន់ថាគាត់អត់បើកចំហទេហើយខ្ញុំក៏មិនសុំប្រាប់ទីតាំងឈ្មោះគាត់ដែរព្រោះអីអាចប៉ះពាល់ទៅកាន់សិទ្ធិឯកជនគាត់ចឹងណាតែបច្ចុប្បន្នហ្នឹងគាត់នៅផ្ទះហើយបើមានបងប្អូនគាត់ពឹងពាក់អីគាត់ជួយស្រោចទឹកស្រោចអីឲ្យចឹងទៅហើយអ្នកភូមិអីក៏គេស្គាល់ក៏គេឲ្យគាត់មកស្រោចទឹកពាក់ខ្សែពាក់អីលើកឥសីផ្សំផ្គុំប្តីប្រពន្ធអីគឺរាល់ថ្ងៃគឺតែងតែមានចឹងហ្នឹងហើយអាហ្នឹងនិយាយពីប្រវត្តិគាត់ណាហ្នឹងហើយឥឡូវគឺយើងចូលនេះទៅអូភ្លេចប្រាប់ពុកម៉ែបងប្អូនម្ដងមួយទៀតពូខ្ញុំក៏ធ្លាប់ទៅស្រោចទឹកនៅសហរដ្ឋអាមេរិកពេលហ្នឹងគឺគាត់ធ្វើវីដេអូស្រោចទឹកទៅកាន់ក្មួយគាត់ដែលឈួតទៅក្មួយគាត់ត្រូវជាបងខ្ញុំគាត់មានជំងឺអ្វីទេតែគាត់ថាគាត់ធ្លាប់រៀនខុសក្បួនខុសអីចឹងណាបែកអាគមបែកអីទៅឈួតចឹងទៅតែពូខ្ញុំគាត់ស្រោចទឹកស្រោចអីទៅក៏រៀងធូរអីមកដល់បច្ចុប្បន្នហ្នឹងគឺបងខ្ញុំគាត់ជានាយតែគាត់ថាគាត់មានជំងឺខាងក្រៅទៀតណាមួយតង់ទៀតគឺជំងឺខួរក្បាលអញ្ចឹងណាហ្នឹងហើយហើយពូខ្ញុំក៏ធ្លាប់ទៅស្រោចទឹកនៅសហរដ្ឋអាមេរិកហ្នឹងគឺព្យាបាលទៅកាន់នារីម្នាក់ដោយនារីម្នាក់ហ្នឹងគាត់ឈួតនិយាយចំហ្នឹងគឺហូបបាយអីណាទាត់តែពងម្ដាយបញ្ចុកពងទាឲ្យហូបទាំងសបកហ្មងស្រាប់កៅសត្វខោអស់ហើយក្បាលវាកោតងោអស់ហើយដោយសារតែពេលហ្នឹងនិយាយទៅឪពុកម្ដាយរបស់អ្នកជំងឺហ្នឹងណាគាត់បានមើលវីដេអូរបស់ពូខ្ញុំទៅក៏គាត់តាក់ទងគាត់ថាតាក់ទងហ្នឹងគ្រាន់សាកសិនទេបើថាជីបញ្ជាក៏តាមហ្នឹងអញ្ចឹងណាគាត់ថាគាត់មើលឲ្យអស់ចិត្តណាពួកអីគាត់មើលនៅជំងឺនៅពេទ្យនៅឯសហរដ្ឋអាមេរិកហ្នឹងអស់លុយរាប់ម៉ឺននោះហើយឈួតហ្នឹងមិនមែនថាតិចឆ្នាំណាចូល20ឆ្នាំណាបងប្អូនហើយតាមពីគាត់នៅកំមុំរហូតដល់ឥឡូវឈួត20ឆ្នាំចូលចង់30ហ្នឹងជី30ជាងហើយដល់ប៉ុណ្ណឹងហើយពេលហ្នឹងក៏ពុកម្ដាយគាត់ហ្នឹងក៏អញ្ជើញពូខ្ញុំទៅចេញសហុយកប៉ាហោះឲ្យហើយពេលហ្នឹងក៏គាត់ទៅស្រោចទឹកគាត់ថាចេះពូខ្ញុំគាត់ថាចេះគាត់ស្រោចទឹកអស់តែមួយធុងពេត្រូណាចាប់ដើមហ្មងចាប់ដើមហូបបាយបានហើយដឹងខុសដឹងត្រូវអញ្ចឹងណាតែមិនតាន់100%តែគាត់ថាគាត់ស្រោចទឹកហើយចង់មួយអាទិត្យណាបានជាដាច់ពេលដែលជាដាច់ហើយក៏ឪពុកម្ដាយគាត់នោះគឺគាត់ភ្ញាក់ផ្អើលគាត់ក៏សប្បាយចិត្តរំភើបមែនតើដែលកូនគាត់វិលមកសភាពដើមវិញតែគាត់ថាគាត់រៀងកែងទុតធំអញ្ចឹងទៅហើយដោយសារការដឹងគុណរបស់ឪពុកម្ដាយរបស់អ្នកជំងឺហ្នឹងក៏គាត់បានទិញឡានណាលិចស៊ីឲ្យពូខ្ញុំមួយគ្រឿងទៀតពេលដែលគាត់មកស្រុកខ្មែរវិញណាហ្នឹងអាហ្នឹងជាប្រវត្តិគាត់នៅមានរឿងច្រើនទៀតតែខ្ញុំអត់និយាយទេខ្ញុំនិយាយថារឿងខ្លះអញ្ចឹងណាអញ្ចឹងចាំមើលចូលរឿងក្រោយទៀតចាំខ្ញុំបងប្អូនពេញចិត្តចាំខ្ញុំមកធ្វើរឿងហ្នឹងទៀតរឿងវាមានច្រើនហោហាយឲ្យវាព្រឺព្រួចច្រើនមែនតើតាក់តងគាត់ណាហើយសូមបញ្ជាក់បច្ចុប្បន្នគាត់មានអាយុ30ជាងទេ30ស្ដើងទេអាចថាគាត់ជាគ្រូក្មេងណាគេហៅថាគ្រូក្មេងគ្រូក្មេងឯងគាត់ចេះទាំងថ្នាំខ្មែរគាត់ចេះទាំងស្រោចទឹកលើករាសីស្រោចទឹកមើលជំងឺអញ្ចឹងណាហ្នឹងហើយតោះឥឡូវយើងចូលសាច់រឿងរបស់លោកពូអ្នកមីងគាត់ចែករំលែកទៅតោះចែកពេលហ្នឹងគឺពូខ្ញុំហ្នឹងគាត់អំឡុងពេលហ្នឹងគាត់នៅផ្ទះទេក៏រកស៊ីធម្មតាអញ្ចឹងគាត់ថាការងារជាគ្រូហ្នឹងគឺគាត់បើគេមកមើលក៏គាត់មើលទៅគាត់មិនយករឿងហ្នឹងជាធំណាគាត់គ្រាន់ថាទុកគ្រាន់តែជួយបងប្អូនទេដែលពឹងពាក់អញ្ចឹងណាមិនយកវាជាអាជីពរកស៊ីទេគឺអាហ្នឹងជាតចរិតគាត់ណាហើយគាត់ថាពេលហ្នឹងគឺមានអ៊ំប្រុសអ៊ំស្រីម្នាក់ ហើយអំប្រុសស្រីនេះគាត់ចែកម្លែកសាច់រឿងមកកាន់ខ្ញុំហ្នឹងហ្នឹងហើយអាហ្នឹងគឺគាត់យកកូនគាត់មកកូនគាត់ហ្នឹងគឺនិយាយចំនេះគឺរបៀបថាសតិនិយាយទៅអត់ដឹងឪពុកម្ដាយដឹងណាឪពុកណាម្ដាយអត់ដឹងហ្មងគឺពេលហ្នឹងគឺគាត់នាំកូនគាត់មកហើយកូនកូនស្រីហើយរូបសម្ផស្សបងប្អូនឡើងស្អាតកពូកពោខ្ទង់1.7ម៉ែត្រជាងដូចតារាអញ្ចឹងហើយតែគ្រាន់តែកោតងោតែកោតងោហ្នឹងដោះសក់ខ្លះខ្លះណាវាថាសក់រយរយដូចមនុស្សប្រុសអញ្ចឹងគាត់ថាចេះគាត់និយាយប្រវត្តិណាប្រវត្តិកូនគាត់គាត់ថាពេលហ្នឹងគឺកូនគាត់នឹងដបងឡើយគឺនៅក្នុងស្រុកភូមិគាត់ហ្នឹងណាគឺកូនគាត់គឺស្អាតដាច់គេមកភូមិហ្នឹងហ្មងហើយគាត់ក៏ជាគ្រួសារមួយដែលធូរធារដែរដោយប្តីគាត់ហ្នឹងរកស៊ីជួញដូរគោហើយជួញដូរគោហ្នឹងគឺគាត់ទិញគោពីគេមកអញ្ចឹងទៅគាត់មកបន្តវាមកប្រព័ន្ធហ្នឹងទៅមកគាត់លក់អញ្ចឹងទៅហើយគាត់ក៏មានគោផ្ទាល់ខ្លួនហើយផ្ទះគាត់ផ្ទះក្បឿង3ខ្នងតយ៉ាហើយមានត្រាក់ទ័រមានអីទៀតហើយរឿងនេះកើតឡើងនៅក្នុងឆ្នាំ2015ណាបងប្អូនសម្ភារៈពេលហ្នឹងគាត់យកមកចែកម្លែកហ្នឹងហ្នឹងហើយហើយតែរឿងដែលគាត់កូនគាត់អំឡុងពេលដែលជួបប្រទេសហ្នឹងគឺខ្ទង់ឆ្នាំចូល2009អីទេអាចថាកូនគាត់មកដល់2015ហ្នឹងគឺគាត់មានអាយុនិយាយទៅខ្ទង់17 18ឯងតែគ្រាន់ថាគាត់ឈួត5ឆ្នាំ6ឆ្នាំអីចឹងណាហ្នឹងហើយគាត់ថាអំឡុងពេលហ្នឹងណាកូនគាត់នៅអាយុ17 18ហ្នឹងណាកូនគាត់ស្អាតដាច់គេមកភូមិហ្នឹងហ្មងហើយបរោះណាដែលមកអញ្ចឹងតែងតែអើតលើមនៅមុខលបងគាត់ចឹងហើយនិយាយទៅគឺមានគេចូលសួរកូនគាត់ច្រើនមែនតើព្រោះកូនគាត់ស្អាតទៅហើយសាច់ឡើងសខ្ចីហ្មងគ្រួសារគាត់ជាគ្រួសារដែលកូនកាត់3សាសគឺកូនកាត់ចិនវៀតណាមខ្មែរគឺស្អាតហើយពេលហ្នឹងគឺមានបរោះចោមរោមច្រើនមែនតើមានគេចូលទៅដឹងច្រើនណាចូលទៅដឹងច្រើនមែនតើតែកូនគាត់អត់ព្រមទេអត់យកទេកូនគាត់ថាចាំគាត់មានសង្សារហើយសង្សារគាត់ហ្នឹងគឺគាត់ស្រឡាញ់គ្នាតាមពីនៅរៀនណោះតែគាត់ថាសង្សារគាត់នៅស្រុកក្រៅគាត់មានសង្សារគាត់គាត់ថាសង្សារគាត់ចិត្តមកចូលទៅដឹងគាត់ហើយអញ្ចឹងគាត់ចាំតែសង្សារគាត់មួយទេណាមួយឪពុកម្ដាយទាំងសងខាងក៏ដឹងឮដែរនិយាយទៅឪពុកម្ដាយរបស់និយាយទៅគឺបងស្រីហ្នឹងក៏គាត់ដឹងឮអញ្ចឹងដែរដែលថាអ្នកមីងតែគាត់យកសាច់រឿងមកចែកម្លែកហ្នឹងអាហ្នឹងហើយគឺពុកម្ដាយគាត់ហើយគាត់ដឹងឮជាមួយឪពុកម្ដាយខាងប្រុសដែលថាសង្សារគាត់នៅស្រុកក្រៅហ្នឹងហ្នឹងហើយគឺនិយាយទៅមានបរិសុទ្ធច្រើនមកចំរោមហើយចូលទៅដឹងតែគាត់អត់ព្រមទេគាត់ចាំសង្សារគាត់ហ្នឹងតែគាត់ថាចេះពេលមួយហ្នឹងណាម្លងបានថាជា3 4ខែក៏គូដឹងគាត់ក៏មកពេលមកទៅអាចជាសង្សារដំបងណាតែគាត់ថាពេលមកទៅក៏មកលេងអញ្ចឹងណាមកលេងទៅរហូតដល់ពុកម្ដាយទាំងសងខាងមកជុំគ្នាទៅក៏ណាត់ពេលណាត់ពលាទៅក៏ចូលទៅដឹងទៅចូលទៅដឹងចូលអីហើយតែមិនតន់លក្ខណៈថារៀបការណាខាងប្រុសពជាសិនថាចាំមើលហើយជាមួយឆ្នាំឯទៀតពួកអីគាត់ទៅស្រុកក្រៅហើយណាមួយទៅបំពេញកិច្ចការងារគាត់អញ្ចឹងណាហើយណាមួយគាត់តន់អស់កងត្រាំងទៅហើយដល់ពេលក៏អស់កងត្រាំងគាត់មកទៅដឹងហើយនិយាយគាត់មកការហ្មងអញ្ចឹងណាពួកអីទៅដឹងហើយអញ្ចឹងក៏ភ្ជាប់ពាក្យហើយអញ្ចឹងណាពេលភ្ជាប់ពាក្យហើយគាត់ក៏បានដើរលេងជាមួយសង្សារគាត់ដែរហើយពួកអីចាស់ទុំដឹងឮសង្ខាងហើយហ្នឹងអញ្ចឹងក៏ទុកចិត្តក៏ដើរលេងទៅតែរហូតដល់ដើរលេងរួចអញ្ចឹងទៅដល់ពេលមួយហ្នឹងគាត់ក៏ជូនគាត់ហ្នឹងក៏នាំកូនគាត់ហ្នឹងក៏ជូនគូដឹងគាត់ឡើងកប៉ាល់ហោះហ្នឹងទៅពេលដែលគូដឹងគាត់ហ្នឹងឡើងកប៉ាល់ហោះទៅពេលហ្នឹងក៏គាត់មកវិញចឹងទៅហើយបានប្រហែលជាតាមមួយអាទិត្យទេគាត់ថាចេះកូនស្រីគាត់ហ្នឹងគឺចាប់ផ្ដើមធ្លាក់ខ្លួនឈឺអត់បាយអត់ទឹកទេអត់ឃ្លានអត់ស៊ីអីសោះហ្មងនិយាយទៅអត់ឃ្លានស៊ីអីសោះហើយកូនគាត់ហ្នឹងចាប់ដើមស្គមទៅពីមួយថ្ងៃទៅមួយថ្ងៃបាយទឹកក៏មិនសូវហូបអីមិនសូវហូបហើយពេលយប់ឡើងក៏មានអារម្មណ៍ថាកូនគាត់ហ្នឹងចាប់ដើមមកមើលមមាយគាត់មកមើលមមាយច្រៀងអញ្ចឹងទៅគាត់មកមើលមមាយរបៀបថាហៅទៅកាន់ឈ្មោះបរោះដែល នៅក្នុងនិយាយទៅគាត់មើលមានចិត្តនិយាយថាចាំអូនទៅអូនទៅយកបងហើយបងចាំអូនណាចាំអូនទៅអញ្ចឹងទៅនិយាយមកមើលមកមានអញ្ចឹងទៅពេលខ្លះគាត់ទៅដាស់ទៅដាស់មកសធុបានកូនគាត់ភ្ញាក់វិញភ្ញាក់ទៅក៏គាត់សួរទៅថាកូនឯងកើតអីហើយមិនបាននិយាយមើលមកមេអញ្ចឹងហៅមនុស្សប្រុសមនុស្សអីហ្នឹងណាតើខ្ញុំអត់ដឹងអីផងម៉ែខ្ញុំមានអីខ្ញុំមានអីផងនិយាយអញ្ចឹងណាហើយដល់ពេលអញ្ចឹងគាត់ក៏គាត់ហ្នឹងគាត់ថាប្រហែលជាកូនគាត់មកមើលហើយតែគាត់ថារត់ដងកូនគាត់មិនដែរអញ្ចឹងទេតែចាប់ផ្ដើមប្រហែលថ្ងៃហ្នឹងមកគឺប្លែកអញ្ចឹងណាហើយគាត់ថាចេះអំឡុងពេលមួយហ្នឹងមានបរិសម្នាក់គាត់មកចូលសួរអញ្ចឹងណាឪពុកម្ដាយគេក៏មកទៅមានចាស់ទុំអញ្ចឹងទៅតែដោយរដងអញ្ចឹងគឺកូនគាត់អត់ពេញចិត្តទេអត់យកទេចាំយកតានេះទេពួកអីគាត់ប្រាប់អីថាគាត់មានគូដឹងអីហើយមិនក៏មកចូលសួរទៀតក្រែងថ្ងៃមុនចូលសួរហើយតែអីហើយពេលហ្នឹងតាំងខ្លាចកឡអ្នកឯងហ្នឹងនិយាយលេងអញ្ចឹងណាហើយមានគូដឹងមែនអីតាំងមានមែនតាហើយនេះប្រហែលថ្ងៃមុនឃើញគូដឹងគេមកអត់តាំងអញ្ចឹងអត់អីទេអញ្ចឹងហើយពេលហ្នឹងអាបរោះដែរមកចូលសួរហ្នឹងណាហើយពេលហ្នឹងក៏សម្លឹងមើលទៅកាន់កូនគាត់មែនតើសម្លឹងមើលអត់ដាក់ភ្នែកទេហើយក្នុងចិត្តហ្នឹងដូចមិនពេញចិត្តរបៀបថាដូចខឹងអីចឹងណាពេលហ្នឹងក៏ជិះឡានទៅវិញតែគាត់ថាចាប់តាំងពីគ្រូសាមួយហ្នឹងមកចូលសួរហើយបានប្រហែលជាមួយអាទិត្យទេកូនចាប់ដើមឈឺរហូតដល់ជ្រូកសក់ម្ដងតិចរហូតដល់ជ្រូកសក់ចិត្តអស់ហ្នឹងទៅម្ដាយគាត់ក៏និយាយថាបារម្ភអញ្ចឹងណាយកទៅពេទ្យដែរពេលដែលយកទៅពេទ្យអីចឹងទៅពេទ្យថាមកពីគាត់ដេកគ្រប់គ្រាន់គាត់សម្រាប់គ្រប់គ្រាន់ហូបអត់បានគ្រប់គ្រាន់អញ្ចឹងណាអញ្ចឹងគឺយកទៅគ្រប់ពេទ្យក៏នៅថាប៉ុណ្ណឹងជួសឈាមមើលមានបញ្ហាអីទេតែបែរជាអញ្ចឹងហើយដោយសារគាត់អស់ជំនឿលើវិទ្យាសាស្ត្រក៏គាត់សាក់មកបែបប្រពៃជំនឿវិញណាពេលហ្នឹងក៏មានអ៊ំស្រីម្នាក់នៅជិតខាងតាំងកូនអ្នកឯងប្រហែលជាត្រូវអំពើគេដឹងពួកអីអ្នកឯងបានយកទៅពេទ្យអីតែខាងចាហ្នឹងហើយយកទៅពេទ្យអីតែគេថាពេទ្យណាដូចពេទ្យណាគេថាវាដេកគ្រប់គ្រាន់អីចឹងទៅតែតាមរាល់ដងវាហូបបាយធម្មតាទេតែឥឡូវបាយវាអញ្ចឹងទៅក៏អៀងថាប្រហែលជាត្រូវអំពើគេដឹងឥឡូវសាក់យកទៅវត្តមើលមិនជាអីលោកសុយទឹកសុយអីឲ្យទោះទាយមើលក៏ត្រូវអំពើទៅអីគេដឹងអីពេលហ្នឹងក៏គាត់លឺអញ្ចឹងគាត់ក៏ចាប់អារម្មណ៍ដែរអញ្ចឹងក៏ណាមួយគាត់គិតថាចង់យកទៅវត្តដែរអញ្ចឹងណាហ្នឹងហើយហើយបានប្រហែលជានិយាយមួយឲ្យអ្នកមីងចិត្តខាហ្នឹងបានប្រហែលជាមិនសន្ទុះទេគាត់ក៏ពិភាក្សាជាមួយប្តីគាត់ពេលពិភាក្សាអីចឹងទៅក៏គាត់ថាឥឡូវយកទៅវត្តមើលកឡលោកអាចជួយបានអញ្ចឹងណាពេលហ្នឹងគាត់ក៏ដាក់កូនគាត់នៅក្នុងឡានក៏ដប់ទៅវត្តទៅហើយដល់ពេលដប់ទៅវត្តទៅក៏ជួបទៅកាន់ព្រះសង្ឃម្នាក់ដោយព្រះសង្ឃម្នាក់ហ្នឹងគឺវ័យលោកសង្ឃហ្នឹងខ្ទង់30ស្ដើងឯងតាមមើលនៅក្មេងដែរណាពេលហ្នឹងក៏យកទៅឲ្យព្រះសង្ឃមើលទៅក៏ព្រះសង្ឃក៏លោកមានសន្តិការថាចេះអូប្អូនស្រីញោមស្រីម្នាក់ហ្នឹងគឺបើតាមអាត្មាគុណគូមើលត្រូវអំពើគេហើយអំពើនេះគឺជាអំពើស្នេហ៍ទៀតហើយស្នេហ៍នេះមិនធម្មតាទេហើយស្នេហ៍នេះគេដាក់នេះខ្ទង់ឲ្យចិត្តមួយខែហើយបើតាមអាត្មាដឹងណាអាត្មាមើលក្នុងក្បួនហ្នឹងទៅតាំងតើអាចធ្វើមិនបានទៅដេគុណដែលអាចជួយកូនកណាបានអញ្ចឹងណាពេលហ្នឹងក៏ព្រះសង្ឃម្នាក់ហ្នឹងក៏លោកមានសន្និកាថាអត់អីទេចាំមើលអាត្មាសូត្រមុនហើយសូត្រទឹកស្អីឲ្យហើយចាំមើលពាក់ខ្សែពាក់អីទៅហើយពេលហ្នឹងក៏គាត់ថាឥឡូវចេះទៅឲ្យញោមស្រីម្នាក់ហ្នឹងគឺញោមឯងចាំនៅខាងក្រោមសិនណាហើយទុកញោមស្រីម្នាក់ហ្នឹងនៅលើកុដិអាត្មាផ្លែតជាមួយអាត្មាធ្វើពិធីបន្តិចហើយពេលហ្នឹងក៏ណាមួយក៏គាត់នឹកឃើញថាព្រះសង្ឃមិនទៅគិតអីទេណាអញ្ចឹងក៏នឹងទៅហើយពេលគាត់ក៏ចុះមកក្រោមណា ហើយដោយសារតែគាត់ហ្នឹងគឺជាដើរថ្មដល់ពេលអញ្ចឹងបើស្រោចទឹកស្រោចអីគឺវាហូរតាមអាចដើរថ្មហ្នឹងហើយពេលហ្នឹងក៏គាត់ចុះមកក្រោមគាត់ក៏ឲ្យលោកធ្វើពិធីទៅតែអត់ដឹងថាលោកធ្វើពិធីទេគឺនៅក្នុងបន្ទប់របស់លោកសង្ឃហ្នឹងណាហើយបន្ទាប់មកក៏ធ្វើពិធីអីទេបានមកសធូក៏ចេញមកវិញហើយពេលដែលធ្វើពិធីសូមបញ្ជាក់គឺប្អូនស្រីម្នាក់ហ្នឹងគាត់ស្លៀកកម្មាបែបចងពងណាតែគ្រាន់តែសតិគាត់ហ្នឹងគឺរបៀបថាអត់ដឹងម្ដងដឹងម្ដាយម្ដងដឹងឪពុកម្ដងអត់ចឹងណានិយាយគឺដូចមានអ្វីមួយក្នុងខ្លួនចឹងតែក្តៅក្រកាហាយចឹងទៅហើយពេលហ្នឹងក៏របៀបថាពេលហ្នឹងអាចថាប្អូនស្រីម្នាក់ហ្នឹងគាត់នៅស្អាតដែរទោះគាត់ឈឺមែនតែសម្រាប់គាត់នៅតែអាចមើលទៅស្អាតចឹងណាពួកឯដៃជើងគាត់សឡូនសឡូនហើយស្អាតហ្នឹងហើយពេលហ្នឹងក៏ធ្វើពិធីហើយក៏ហៅពុកម្ដាយគាត់ហ្នឹងឡើងទៅលើហៅគាត់ហ្នឹងទៅលើពេលទៅលើទៅក៏គាត់សួរទៅការប្រសងហ្នឹងគាត់ថាអត់អីទេយកទៅផ្ទះទៅហើយចាំមើលថ្ងៃអាទិត្យក្រោយអីយកមកទៀតមកចាំអាត្មាស្រោចទឹកឲ្យបន្ថែមទៀតហើយធ្វើខ្សែធ្វើអីអីចឹងណាហ្នឹងហើយហើយពេលហ្នឹងក៏គាត់ក៏យកកូនគាត់មកផ្ទះគាត់ថាចេះគឺកូនគាត់មកផ្ទះហ្នឹងក៏រៀងធូរដែរហូបបាយបានចឹងណាតែបានប្រហែលជាតែមួយអាទិត្យទេគាត់ចាប់ផ្ដើមចឹងទៀតដល់ពេលចាប់ដើមចឹងទៀតគាត់ក៏យកទៅកាន់ប្រសងហ្នឹងម្ដងទៀតណាដល់ពេលយកទៅកាន់ប្រសងហ្នឹងម្ដងទៀតប្រសងក៏ស្រោចទឹកស្រោចអីហើយហើយនាំនារីម្នាក់ប្អូនកូនរបស់គាត់ហ្នឹងឡើងទៅលើទៀតហើយឡើងទៅលើទៀតគាត់ថាឲ្យនៅក្រោមទៅចាំមើលលោកធ្វើពិធីវាអីអីចឹងណាហើយបានតែមួយធូបក៏មកវិញទៀតក៏មានថាឲ្យគាត់នឹងឡើងមកលើវិញចឹងណាហើយគាត់ក៏ប្រាប់ទៅថាឥឡូវញោមស្រីនឹងគាត់ត្រូវអំពើគេខ្លាំងណាអាត្មាអត់មានសមត្ថភាពដោះទេចឹងឲ្យទៅមើលគ្រូណាផ្សេងទៀតទៅពួកអីអាត្មាដោះអត់បានចឹងណាពួកអីមន្តអាគមនេះគឺវាអំពើនេះវាធ្ងន់ពេកពួកអីវាយូរខែហើយអញ្ចឹងគាត់ថាបើគាត់បញ្ជាក់ឲ្យទៀតគាត់ថាអំពើនេះមិនមែនអំពើខ្មែរទេហើយទៅគាត់ក៏សួរថាហាអញ្ចឹងដេកគុណបើមិនអំពើខ្មែរអំពើអីទៅវិញតើអូអំពើនេះជាអំពើរបស់ជនជាតិតែបើតាមអាត្មាមើលទៅដូចជាជនជាតិចាមបងប្អូនកន្លែងនេះខ្ញុំសូមអភ័យទោសផងណាខ្ញុំមិននិយាយទៅកាន់បងប្អូនចាមយើងទាំងអស់ទេខ្ញុំនិយាយតែក្នុងសាច់រឿងហ្នឹងឯណាចឹងអត់ប៉ះពាល់ទៅលើបងប្អូនចាមល្អល្អឯណាហ្នឹងឯងនិយាយតែក្នុងសាច់រឿងទេចឹងបើមកខុសឆ្គងក៏សូមអភ័យទោសហ្នឹងឯងគាត់ថាអំពើហ្នឹងអាចជាអំពើចាមពួកអីតាមមើលអក្សរដែលគាត់ប្រមាណមើលជាប្រភេទអក្សរអារ៉ាប់ណាចឹងគាត់ថាអូអញ្ចឹងតើបងកូនគាត់ចេះតែមើលមមីហៅឈ្មោះបរោះនោះហើយណាមួយខ្ទង់បែរជា2 3ខ្ទង់4 10ថ្ងៃមុនហ្នឹងមានគេមកចូលសួរហើយអាប្រុសមកចូលសួរហ្នឹងវាពាក់មួកហើយពាក់មួកសមើលទៅដូចជាបងប្អូនអ៊ីស្លាមអញ្ចឹងណាទៅគាត់ថាប្រហែលជាអាមួយហ្នឹងឯងហើយពេលហ្នឹងគាត់ថាអញ្ចឹងខ្ញុំគួរធ្វើម៉េចទៅរិគុណគាត់ថាបើចាមធ្វើតតែយកគ្រូចាមមកដោះបើឲ្យគ្រូខ្មែរដោះគឺដូចជាមិនពិបាកណាតើគ្រូនឹងខ្លាំងដល់ហើយដឹងវិធីអញ្ចឹងណាតែបើអំពើចាមគួរតែឲ្យចាមជាអ្នកដោះវិញអញ្ចឹងទៅរកមើលគ្រូចាមមើលតើមានគ្រូចាមណាដែលគាត់នេះទៅចេះដោះអញ្ចឹងណាទៅមើលទៅសួរនៅក្នុងភូមិចាមដែលរស់នៅទឹកដីខ្មែរយើងអញ្ចឹងណាទៅរកមើលទៅតែបើអាត្មាអត់សូវដឹងហ្មងទេអញ្ចឹងណាអញ្ចឹងគាត់ក៏ហ្នឹងហើយជំរាបលាដេកគុណទៅក៏ចេញទៅផ្ទះវិញពេលហ្នឹងគាត់ពិបាកចិត្តមែនតើហើយពេលដែលគាត់ពិបាកចិត្តអញ្ចឹងទៅក៏គាត់ដេកហូរទឹកភ្នែកកូនគាត់ជាមនុស្សម្នាក់ដែលស្លូតសុភាពរាបសារចេះគោរពចាស់ទុំពុកម្ដាយអីគឺនិយាយទន់ភ្លន់ហ្មងណាហើយកូនស្រីមានតែមួយនឹងគាត់ក៏ស្រឡាញ់ស្មើជីវិតណាហើយបែរជាកូនគាត់មកជួបរឿងបែបហ្នឹងណាដែលវានឹកស្មានមិនដល់គាត់មិននឹកស្មានថាកូនគាត់ជួបរឿងបែបហ្នឹងអញ្ចឹងណាគាត់អ៊ូដើមកហ្មងពេលគាត់និយាយរឿងហ្នឹងប្រាប់ខ្ញុំមកបងប្អូនអ៊ូដើមកហ្មងពេលហ្នឹងគាត់ក៏សួរទៅកាន់អ្នកភូមិចិត្តហ្នឹងថាមានស្គាល់គ្រូចាមណាដែលប្រកែអត់ ពួកអីគាត់យកទៅវត្តហើយលោកប្រសងគាត់ថាតោះដល់គ្រូចាមដោះពួកអីអំពើនេះអំពើស្នេហ៍របស់គ្រូចាមអញ្ចឹងណាទៅអ្នកភូមិគាត់ថាខ្ញុំមិនសូវដឹងទេចាំមើលជិះទៅសួរមើលកន្លែងភូមិដែលបងប្អូនចាមយើងក៏រស់នៅមើលពួកអីនៅចងាយផាយជីទង10 20គីឡូអីហ្នឹងជិះទៅដូចជាមានភូមិពហិចាមមួយពហិបងប្អូនចាមគាត់នៅនងអញ្ចឹងណាអញ្ចឹងជីតំណងទៅសួរពួកគាត់មើលក៏ល្អមានគ្រូណាដែលគាត់បកាយអញ្ចឹងណាពេលហ្នឹងគាត់ក៏បើកឡានគាត់ណាបើឡានគាត់ទៅគាត់ដឹងដំណឹងអញ្ចឹងភ្លាមគាត់ក៏ទៅហ្មងគាត់អត់ចាំយូរទេគាត់ថាលែងឃ្លានបាយឃ្លានទឹកអីអស់ហើយអារម្មណ៍មិននៅខ្លួនទេបារម្ភពីកូនអាណិតកូនពេលហ្នឹងគាត់ក៏ជិះឡានទៅទៅក៏ដល់នៅភូមិមួយហើយភូមិហ្នឹងគឺខ្ទង់លាក់ថាបងប្អូននៅខាងកំពង់ឆ្នាំងណាដែលមានបងប្អូនចាមគាត់យើងរស់នៅហ្នឹងហើយមានពហិចាមមួយគាត់ក៏ជិះឡានចូលទៅក៏គាត់ទៅសួរទៅកាន់បងប្អូនចាមយើងដែលគាត់នៅហ្នឹងអញ្ចឹងណាពេលហ្នឹងក៏សួរទៅមានបងមានលោកអ៊ំចាស់ម្នាក់ដែលគាត់ដើរកាត់តាមហ្នឹងពេលហ្នឹងគាត់ក៏ជំរាបសួរទៅហើយក៏ទៅសួរទៅកាន់អ៊ំប្រុសម្នាក់ហ្នឹងថាអ៊ំប្រុសអ៊ំប្រុសអីចឹងណាលោកអ៊ំនិយាយចឹងលោកអ៊ំមានដឹងថានៅស្រុកភូមិបងប្អូនរបស់លោកអ៊ំហ្នឹងមានលោកគ្រូណាដែលគាត់ចេះវិជ្ជាអីអាចព្យាបាលជំងឺបានអត់ពួកអីកូនខ្ញុំត្រូវអំពើរបស់បងប្អូនខ្មែរអ៊ីស្លាមអញ្ចឹងណាទៅគាត់ថាអូត្រូវអំពើអីតាមអ៊ំគិតមើលដូចជាមានពួកអីអ៊ំដូចធ្លាប់ដឹងថាមានគ្រូម្នាក់ដែលនៅអីឆ្ងាយពីនឹងប្រហែលជា1គីឡូដីទេជាមើលអ៊ំរនឹកសិនពេលគាត់រនឹកអញ្ចឹងណាពេលប្រហែលសធុគាត់អូហ្នឹងហើយឥឡូវចេះទៅចាំអ៊ំជូនទៅគាត់ថាគាត់ជួបលោកអ៊ំគាត់ចិត្តល្អមែនតើបងប្អូនចាមជាងល្អមែនតើហើយពេលហ្នឹងគាត់ក៏ជូនគាត់ទៅពេលហ្នឹងគឺគាត់ឲ្យជិះឡានមួយគាត់ហ្មងគាត់ប្រាប់ផ្លូវនោះតាមនេះតាមនេះអញ្ចឹងណាក៏ជិះទៅដល់ផ្ទះមួយហើយផ្ទះហ្នឹងគឺជាផ្ទះដែលរបៀបថាឈើអញ្ចឹងណារបៀបផ្ទះឈើហើយពីរខ្នងផ្ទះក្បឿងអញ្ចឹងណាហើយពេលហ្នឹងក៏ឃើញលោកអ៊ំចាស់ម្នាក់គាត់មានវ័យខ្ទង់ប្រហែលជា70ឆ្នាំណាហើយគាត់ចាស់ហើយហើយតែគ្រាន់តែគាត់មានស័ក្តិមានអីដែរអញ្ចឹងណាហើយពេលហ្នឹងគឺអាចថាគាត់ជាព្រឹទ្ធាចារ្យចាស់ទុំដែលរបស់បងប្អូនអ៊ីស្លាមយើងអញ្ចឹងណាពេលគាត់ទៅចូលសួរទៅហើយថាលោកអ៊ំមែនដែលចេះដោះអំពើដោះអីចឹងណាគាត់សួរទៅហើយគាត់ជំរាបសួរអញ្ចឹងទៅថាកូនខ្ញុំនេះត្រូវអំពើគេត្រូវអំពើស្នេហ៍ព្រោះអីគឺថាអំពើអ៊ីស្លាមអញ្ចឹងដែលនិយាយថាកូនគាត់ហ្នឹងគឺមានគេគាត់និយាយអត្តនាដើមតងដែលមានគេមកតដឹងអញ្ចឹងណាហើយបរិសម្នាក់ហ្នឹងជាជនជាតិចាមទៅហើយគាត់អត់លើកឲ្យទេអញ្ចឹងក៏គេខឹងក៏គេធ្វើអំពើស្នេហ៍ដាក់កូនគាត់ទៅហើយមិនដឹងថាគេធ្វើដល់ម៉េចទេព្រោះអីអត់ទាន់បានប៉ះដៃប៉ះជើងអីបន្តិចផងមិនក៏ធ្វើបានអញ្ចឹងណាពេលហ្នឹងក៏លោកអ៊ំចាំងថាអូក្មួយស្រីហ្នឹងមែនដែលត្រូវពេលហ្នឹងគាត់ក៏ដើរកន្លងមើលគាត់មើលទៅគាត់គាត់ស្ទាបក្បាលហើយគាត់អាយក្បាលមើលទៅថាអូអូអូហ្នឹងហើយពេលហ្នឹងគាត់អត់មកទេហើយគាត់ក៏ដើរទៅលើផ្ទះគាត់ណាដើរទៅគាត់ក៏និយាយទៅគាត់របៀបថាទៅយកទឹកមុនអីម្យ៉ាងទៅគឺដែលគាត់ដាក់នៅក្នុងអារបៀបថានេះបងប្អូនផ្តិលអាផ្តិលបែបដាក់ជើងពៀនហ្នឹងហើយហើយគាត់យកធូបមកក៏គាត់និយាយគាត់នឹងធ្វើវិធីអីទេបងប្អូនហើយគាត់សូត្រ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 អីចឹងទៅក៏យកទឹកហ្នឹងយកមកប្រោះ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 នៅលើក្បាលទៅហើយបន្ទាប់មកក៏គាត់គុណគូមើលរាប់ដៃរាប់ជើងមើលអីចឹងទៅណាហើយក៏គាត់មើលខែឆ្នាំក៏សួរថាឆ្នាំអីខែអីឆ្នាំអីកើតថ្ងៃនិយាយទៅថ្ងៃណាខែណាឆ្នាំណាអញ្ចឹងណាក៏សួរអញ្ចឹងទៅហើយពេលហ្នឹងគាត់ក៏បានប្រាប់ទៅថាកូនគាត់ខែកើតថ្ងៃនេះខែនេះឆ្នាំនេះអញ្ចឹងណាពេលហ្នឹងក៏លោកអ៊ំចាស់ម្នាក់ហ្នឹងក៏គាត់គុណគូមើលអញ្ចឹងទៅគាត់ថាអូហ្នឹងហើយត្រូវអំពើគេពិតមែនអំពើនេះអំពើស្នេហ៍ទៀតហើយស្នេហ៍នេះបើដោះរយៈពេលនិយាយទៅគឺដោះអត់បានទេ គឺឈួតហ្មងហើយឈួតហ្នឹងគឺរហូតដល់ឈឺគេមិនត្រឹមនិយាយទៅគេមិនត្រឹមតែធ្វើឲ្យឈួតទេគេធ្វើឲ្យឈឺរហូតរ៉ាំរ៉ៃរហូតដល់ស្លាប់ហ្មងណាគាត់ថាអត់អីទេគាត់ចាំមើលគាត់ជួយគាត់ជួយអញ្ចឹងណាពេលហ្នឹងគាត់ក៏របៀបថានិយាយទៅយកអាទឹកមុនដដែលនេះគាត់កោយកជើងធូបកោសោតអីចឹងណាសូត្រទៅគាត់ប្រោះព្រំអញ្ចឹងទៅហើយពេលហ្នឹងគាត់ក៏យកជើងធូបហ្នឹងក៏ចាអ្វីមួយយ៉ាងនៅលើថ្ងាសចាអញ្ចឹងទៅហើយបន្ទាប់មកក៏គាត់សូត្រផ្លុំនោះទៅក៏ថាអត់អីទេគឺអំពើហ្នឹងគឺមកប្រហែលជាតែ3ថ្ងៃមកចាំនិយាយចាំគាត់និយាយទៅគឺដោះឲ្យដាច់ហ្មងណាព្រោះអីតើ3ថ្ងៃបានអាចដាច់អំពើស្នេហ៍មួយហ្នឹងតែគាត់ថាចេះអំពើស្នេហ៍អាចដោះបានមែនណាតែនៅមានអំពើមួយទៀតដែលអំពើហ្នឹងគឺគាត់ដោះអត់បានទេពេលហ្នឹងក៏គាត់ភ្ញាក់ផ្អើលមែនតើគាត់ថាហាលោកអ៊ំមានអំពើអីទៀតពួកអីបើតាមគាត់ដឹងគឺមានតែម្នាក់ហ្នឹងទេដែលមកធ្វើអញ្ចឹងណាតែគាត់ថាមិនមែនតែម្នាក់ទេគាត់ថាមានទៅឲ្យបណ្ណាគេដោះអីទៀតអត់ព្រោះអំពើនេះមិនមែនជាអំពើរបស់ខ្មែរអ៊ីស្លាមគាត់ទេព្រោះអីអំពើខ្មែរអ៊ីស្លាមគាត់គឺគាត់អាចដោះបានគឺតែមានអំពើមួយហើយអំពើហ្នឹងជាអំពើរបស់បងប្អូនខ្មែរយើងអញ្ចឹងណាហើយគាត់ថាហាខ្ញុំដូចជាមិនបានជើឲ្យណាគេដោះទេគាត់រនឹកដល់ពេលគាត់រនឹកយូរយូរទៅគាត់ថាអូគាត់បានឲ្យទៅនិយាយទៅពេលមុនដែលគាត់មកឲ្យលោកតាគាត់ដែលជាលោកតាអ៊ីស្លាមមកដោះហ្នឹងណាគាត់ថាគាត់បានទៅឲ្យព្រះសង្ឃម្នាក់ដែលនៅវត្តនិយាយទៅគឺវត្តមួយដែលដោះឲ្យកូនគាត់ចឹងណាហើយព្រះសង្ឃម្នាក់ហ្នឹងគាត់ថាឲ្យទៅល្អមនិយាយទៅឲ្យទៅរកមើលបងប្អូនអ៊ីស្លាមទៅព្រោះអីអំពើហ្នឹងជាអំពើរបស់អ៊ីស្លាមចឹងណាហើយពេលហ្នឹងគាត់និយាយទៅព្រះសង្ឃម្នាក់ហ្នឹងក៏បានណែនាំចឹងទេហើយពេលហ្នឹងក៏គាត់បានមកអ្នកណាថាមកឲ្យលោកតាអ៊ីស្លាមហ្នឹងគឺគាត់ដោះហ្នឹងតែមិនក៏មានអំពើខ្មែរមួយទៀតហើយពេលអញ្ចឹងគាត់ដឹងហើយថាអូតាមពិតទៅព្រះសង្ឃដែលណែនាំឲ្យគាត់មកឲ្យបងប្អូនអ៊ីស្លាមដោះហ្នឹងក៏ពិតទៅគាត់ដាក់អំពើមួយតង់ទៀតណាគាត់ធ្វើស្នេហ៍មួយតង់ទៀតណាហើយពេលហ្នឹងក៏លោកតាដែលគាត់ជាប្រតិចានៅបងប្អូនអ៊ីស្លាមយើងគាត់ថាអំពើនេះណាបើតាមគាត់ដឹងគាត់ជាវិជាដែលគាត់រៀនមកគាត់ថាអំពើនេះជាអំពើមួយដែលគេដាក់របៀបថាដាក់ដើម្បីឲ្យនិយាយចំនឹងដាក់ឲ្យមានចិត្តទៅលើគាត់ហ្មងណារបៀបថាបើសិនបើគាត់ហ្នឹងឲ្យបងប្អូនអ៊ីស្លាមដោះហើយបើគាត់នេះគាត់ដោះអាអំពើដែលគាត់ដែលជនជាតិអ៊ីស្លាមមួយដែលមកតដឹងគាត់ដោះបានណាគាត់ដោះអាហ្នឹងបានណាគឺអាអំពើដែលប្រសងនឹងដាក់ហ្នឹងណាជាអំពើស្នេហ៍ហ្នឹងគឺនារីដែលជាកូនគាត់ហ្នឹងដឹងថាទៅរកលោកហ្នឹងហ្មងអញ្ចឹងណាអញ្ចឹងមានន័យថាលោកហ្នឹងគឺគាត់និយាយទៅគឺចិត្តគាត់មិនដឹងថាសាងពីអីធ្វើជាប្រសងហើយទៅធ្វើជាធ្វើទង្វើបែបហ្នឹងណាហើយពេលហ្នឹងក៏គាត់ខឹងមែនតើតែគាត់មិនដឹងថាធ្វើម៉េចគាត់ក៏មិនដឹងនិយាយទៅមិនដឹងថាប្តឹងម៉េចព្រោះអីជាជំនឿអញ្ចឹងណាវាថាប្តឹងវាមិនកើតទៅក៏និយាយជាមួយលោកតាម្នាក់ដែលគាត់ជាជនជាតិអ៊ីស្លាមថាឥឡូវចេះទៅលោកតាជួយដោះឲ្យកូនមកកូនចង់បានអ្វីក៏កូនឲ្យដែរឲ្យតែកូនរបស់ញោមជាអញ្ចឹងណាទៅថាគាត់ចង់បានអីទេមានទឹកចិត្តឲ្យនិយាយទៅគឺលោកតាដែលគាត់ជាបងប្អូនខ្មែរអ៊ីស្លាមយើងគឺគាត់ល្អមែនតើនិយាយទៅគឺល្អហ្មងគាត់អត់មានយកអីទេនិយាយទៅគាត់ទឹកចិត្តយើងឲ្យមិនឲ្យទៅគាត់ថាពេលដែលគាត់ទៅដោះអំពើស្នេហ៍ហ្នឹងនៅបងប្អូនអ៊ីស្លាមហ្នឹងបាន13ថ្ងៃគឺកូនគាត់ជាហើយតែគ្រាន់តែកូនគាត់នៅជាប់អាអំពើមួយទៀតអាអំពើដែលលោកសង្ឃមួយដែលដាក់ហ្នឹងណាហើយពេលហ្នឹងគាត់ឈឺក្បាលមែនតើគាត់ថាពិបាកចិត្តគឺពិបាកចិត្តហើយគាត់ហ្នឹងដបងទុកចិត្តទៅកាន់ប្រសងនឹងពេកដល់ថ្នាក់ឲ្យថ្ងៃខែឆ្នាំកំណើតទៅ ពេលអញ្ចឹងក៏ពិបាកគាត់ថាបើគេដឹងថ្ងៃខែខាងកំណើតទេហ្នឹងអញ្ចឹងខ្លាចថាលោកនឹងធ្វើអីមិនល្អទៀតណាហើយដល់ពេលអញ្ចឹងគាត់ឈឺក្បាលមែនតើហើយពេលហ្នឹងគាត់ក៏សួរទៅកាន់និយាយទៅសួរទៅកាន់លោកតាដែលគាត់ជាបងប្អូនខ្មែរឥស្លាមហ្នឹងដែលគាត់ដោះអំពើឲ្យហ្នឹងពេលហ្នឹងគាត់អាចថាជាថ្ងៃដែលគាត់ស្រោចទឹកបញ្ចប់ថ្ងៃទី3ហើយគាត់ក៏និយាយប្រាប់ទៅកាន់គាត់ថាចេះឥឡូវចេះទៅអំពើដែលជាអំពើដែលបងប្អូនឥស្លាមគាត់ធ្វើហ្នឹងណាអាហ្នឹងគឺគាត់ដោះបានហើយតែអំពើមួយទៀតដែលដោះអត់បានហ្នឹងគឺជាអំពើរបស់ខ្មែរយើងអញ្ចឹងគឺគាត់ដោះអត់បានទេទៅរកគ្រូខ្មែរទៅបើរកគ្រូខ្មែរឲ្យមើលផងថាគ្រូណាដែលគួរឲ្យទុកចិត្តគ្រូណាដែលមើលទៅគេល្អបើយើងយកទៅខុសវាអាចនឹងជន់ទុកទៀតទុកជន់ទុកអញ្ចឹងណាអញ្ចឹងក៏គាត់បដែបដាំអញ្ចឹងទៅហើយពេលហ្នឹងគាត់ក៏អរគុណទៅកាន់លោកតាម្នាក់ហ្នឹងគាត់ក៏ជម្រាបលាអញ្ចឹងទៅហើយពេលហ្នឹងគាត់ថាចេះពេលដែលគាត់ទៅហ្នឹងគាត់របៀបថាគាត់នៅតែពិបាកចិត្តអញ្ចឹងណាហើយពេលហ្នឹងគាត់ដើររកមើលគ្រូអស់ហើយបន្ទាប់ពីគ្រូខ្មែរឥស្លាមគាត់ដោះហើយហ្នឹងតែនៅជាប់អាគ្រូខ្មែរមួយទៀតហ្នឹងគាត់ដើររកមើលគ្រប់ខេត្តគឺគ្រូណាក៏ដោះអត់បានដែរដោះគ្រប់គ្រូអត់បានសោះគាត់ថាទៅរកមើលគ្រូផ្សេងទៀតណាគេយកតំណប់ថ្លៃមែនតើដល់រាប់ពាន់ណាដល់ពេលគាត់ឲ្យកណុលរាប់ពាន់ហ្នឹងឲ្យហើយមើលជាទេទៅស្រោចទឹកស្រោចអីគាត់និយាយទៅគាត់លក់គោលក់ដល់ថ្នាក់គាត់លក់ឡានគាត់ទៀតអស់ពីខ្លួនណារាល់ថ្ងៃគឺសតែផ្ទះទេគាត់ថាគាត់ធ្លាក់ខ្លួនហ្មងដោយសារមើលកូនម្នាក់ហ្នឹងពួកឯកូនគាត់ស្រឡាញ់ស្មើនឹងកែវភ្នែកពួកឯមើលរាប់គ្រូឲ្យប៉ះគ្រូបោកតែឥឡូវគឺគាត់ថាអស់ពីខ្លួនឯងលុយដែលគាត់លក់ឡានប្រហែលគឺសល់មកគាត់ទិញម៉ូតូបានមួយគ្រឿងទុកគាត់ជិះដប់កូនគាត់ត្រូវមើលគ្រូទៀតតែគាត់ថាគាត់អស់ជំរឿហើយគាត់អស់ជំរឿហ្មងគាត់ថាបតោយតាមវាសនាទេគាត់អស់និយាយទៅគាត់វាថាគាត់អស់ទំនុកចិត្តណាទៅមើលខាងវិទ្យាសាស្ត្រទៅពេទ្យអត់ជាហើយដល់ពេលទៅមើលខាងគ្រូគឺនៅតែអត់ជាជាងគាត់អស់ជំនឿគាត់ពិបាកចិត្តមែនទែនតែគាត់ថាចេះបានបាយជាមួយអាទិត្យបន្ទាប់ពីគាត់អង្គុយការទុកហ្នឹងគឺថាគាត់ក៏បានមើល YouTube គាត់អស់មើល YouTube អស់លេងមើលស្ដាប់ចម្រៀងស្ដាប់អីចឹងទៅបាត់ពីដើមអញ្ចឹងណាស្ដាប់ចុះជាការស្ដាប់លោកទេសនាអញ្ចឹងណាស្ដាប់ចុះស្ដាប់ឡើងក៏ឃើញវីដេអូមួយដែលគេដោះអំពើហើយវីដេអូហ្នឹងគឺជាវីដេអូដែលពូខ្ញុំនេះដោះអំពើទៅកាន់បងប្រុសខ្ញុំហ្នឹងណាគឺដោយសារបងខ្ញុំឈួតដាក់ច្បាក់ពេលហ្នឹងគឺពូខ្ញុំគាត់បានដោះអំពើហ្នឹងគាត់ស្រោចទឹកស្រោចអីប្រើវិធីគាត់ហ្នឹងរហូតដល់បងខ្ញុំគាត់ជាដល់ពេលអញ្ចឹងណាមួយគាត់អត់ទាន់ជឿទៀតគាត់ថាកន្លោគេសំដែងអីចឹងណាហើយដល់ពេលគាត់អត់សូវជឿគាត់ចូលឆែកនៅក្នុងវីដេអូហ្នឹងឆែកមើលមកវីដេអូទៅមកវីដេអូមកវីដេអូទៅមកវីដេអូរហូតដល់គាត់ឃើញវីដេអូមួយហ្នឹងគឺគាត់ដោះអំពើគេនៅសហរដ្ឋអាមេរិកគាត់បានថតវីដេអូដែរហើយដែលនិយាយទៅបងស្រីហ្នឹងគាត់ឈួតដូចខ្ញុំនិយាយហ្នឹងគឺ20ឆ្នាំហើយគាត់ស្រោចទឹកតាប្រហែលធុងបេត្រូជាហើយក៏មាននិយាយទៅគាត់មិនទៀមទាតំណប់អីទេគឺសគុណដែលនិយាយចំនេះគឺឲ្យប្រហែលគាត់យកប៉ុណ្ណឹងតែដោយសារតែការដឹងគុណរបស់អ្នកជំងឺប្រពុកម្ដាយអ្នកជំងឺគាត់ទិញឡានអីមួយហ្នឹងដែលខ្ញុំនិយាយពីក្បាលវីដេអូហ្នឹងហ្នឹងហើយហើយពេលហ្នឹងគាត់ចាប់ដើមជឿហ្មងតែគាត់ថាមិនជឿ100%ក៏សាក់លបងសិនណាក្រាំងឥឡូវសាក់លើកចុងក្រោយបើថាជាមជាក៏តាមហ្នឹងទៅវាថាអញ្ចឹងគាត់អស់ជំនឿអញ្ចឹងគាត់សាក់ទៅគាត់ក៏តាក់តងតាមលេខទូរស័ព្ទពូខ្ញុំហ្នឹងតាក់តងទៅក៏និយាយតំណតំណងគ្នាទៅក៏គាត់ហ្នឹងមកទៅមកមើលអញ្ចឹងណាហើយពេលមកមើលហ្នឹងក៏គាត់មកនឹងអាពេលខ្ញុំពងនិយាយមួយគាត់ហ្នឹងគាត់និយាយសាច់រឿងប្រាប់ហ្នឹងរឿងដើមតាមតងពីមុនមកហ្នឹងហ្នឹងជាដើមតងគាត់ឥឡូវគឺខ្ញុំនិយាយអំពីខ្ញុំឃើញផ្ទាល់វិញព្រោះអីរឿង ដែលគាត់និយាយមកគឺខ្ញុំនិយាយប្រាប់បងប្អូនហើយអីអញ្ចឹងយើងចូលអាសាច់រឿងដែលខ្ញុំកំពុងតែឃើញគាត់កំពុងតែដោះអំពើហ្នឹងហ្មងណាពេលហ្នឹងគឺខ្ញុំនៅផ្ទះទេគេថាពេលហ្នឹងគឺខ្ញុំនៅផ្ទះជួយការងារផ្ទះទេខ្ញុំនៅរៀងក្មេងដែរហ្នឹងណាហើយពេលហ្នឹងគឺពូខ្ញុំក៏ដោះនិយាយទៅគាត់របៀបថាដោះអំពើស្នេហ៍ហ្នឹងណាគឺពេលហ្នឹងខ្ញុំឃើញពូខ្ញុំហ្នឹងគាត់ក៏ដុសទឹកធុងពេត្រូហ្នឹងប្រហែលជាមួយធុងហើយគាត់យកធូបហ្នឹងគាត់សោតគាត់សោតសោតសោតហើយគាត់កោទឹកសោតកោទឹកសោតកោទឹកសោតហើយបន្ទាប់មកគាត់យកបោយហ្នឹងក៏យកដុសទឹកហ្នឹងក៏ចាក់លើអ្នកជំងឺហ្នឹងហើយអ្នកជំងឺបងស្រីហ្នឹងបងស្រីហ្នឹងគឺគាត់ដើមតងោយហ្នឹងគាត់កោតងោហើយវាថាទឹមដោះសក់ហើយពេលហ្នឹងគឺឡងស្គមក៏សោចទឹកហ្នឹងទៅហើយគាត់ថាពេលគាត់មកដបងដបងហ្នឹងពងទាវិញហូបទាំងសវកគាត់និយាយហើយយីគាត់បង្រើបាយទឹកនិយាយទៅគឺសពគ្រប់ហ្មងកូនហ្នឹងហើយពេលហ្នឹងក៏គាត់សោចទឹកហ្នឹងដូចខ្ញុំនិយាយហ្នឹងគឺពូខ្ញុំគាត់សោចទឹកចឹងណាពេលដែលចាក់ទឹកបដាសោបដាទឹកណាសោបដាហើយបានធ្វើចឹងរហូតបាន2 3ថ្ងៃក៏អាការៈហ្នឹងក៏រៀងស្បោយបន្តិចម្ដងតិចម្ដងតិចទៅគាត់ថាចេះឥឡូវគឺគាត់សោចទឹកផ្ដាច់ហ្មងសោចទឹកផ្ដាច់ហ្នឹងគាត់សោចរយៈពេល3ថ្ងៃទៀតពួកអីសោចទឹកទឹកធម្មតាហ្នឹងណាទឹកត្រជាក់ធម្មតាហ្នឹងគឺ3ថ្ងៃហើយហើយអញ្ចឹងត្រូវប្រើទឹកផ្ដាច់ហ្មងគាត់ថាឥឡូវចេះទៅយកអាឆ្នាំងឆ្នាំងដែលគេដាំស្ងោរអន្សមឆ្ងោអីអាឆ្នាំងធំធំហ្នឹងបងប្អូនតែចំណាំបងប្អូនយើងសុកស្រែជនបទក៏ស្ងោរអន្សមអីហ្នឹងធំធំហ្នឹងក៏ឲ្យខ្ញុំនេះជាមួយឪពុកអ្នកជំងឺហ្នឹងណាយកអាថ្មហ្នឹងអាថ្មយើងធ្វើជើងក្រានណាធ្វើជើងចង្ក្រានហ្នឹងយើងដាក់វាជា3មកយើងបង្កាត់ភ្លើងទៅដុតវាពេលដែលឆេះហើយយើងដាក់អាឆ្នាំងចូលហើយយើងចាក់ទឹកចូលខ្ទង់ម៉ែមួយធុងពេត្រូអានេះខ្ញុំដាំទឹកផ្ទាល់ដៃបងប្អូនខ្ញុំមិនផោបងប្អូនណាពេលហ្នឹងក៏ដាំទឹកហ្នឹងដាំរហូតដល់អាទឹកហ្នឹងវាពុះពេលទឹកហ្នឹងវាពុះឡើងក្តៅឡើងហុយហ្មងគាត់ឲ្យខ្ញុំលើកទឹកហ្នឹងមកលើកទឹកហ្នឹងមកហើយចាក់ចូលក្នុងអាធុងពេត្រូទៅសូមបញ្ជាក់អាទឹកក្នុងពេត្រូហ្នឹងអាក្នុងធុងពេត្រូអត់មានទឹកមកតំណក់ទេណាគាត់យកអាទឹកក្តៅសតហ្មងចាក់ចូលហើយដល់ពេលចាក់ចូលហើយគាត់ក៏ឲ្យខ្ញុំហ្នឹងទៅកាច់មេឃអស័យដែលមានសន្លឹកសន្លឹកវាឲ្យច្រើនមកហើយយកខ្សែយកមកចងឬក៏យកកស៊ូចងសួរគាត់យកអាហ្នឹងយកមកប្រោះព្រំអញ្ចឹងណាជ្រលក់នឹងអាទឹកក្តៅប្រោះគាត់ថាចេះអើយពេលហ្នឹងខ្ញុំឃើញផ្ទាល់ហ្មងបងប្អូនពេលហ្នឹងក៏អ្នកជំងឺគាត់អង្គុយនៅមាត់ចដាហើយពូខ្ញុំក៏នៅខាងលើអញ្ចឹងណាគាត់ក៏សូត្របដាគាត់កោទឹកហ្នឹងសូត្រកោសូត្រកោ YouTube ហ្នឹងសូត្រណាកោសូត្រកោហើយគាត់យកអាមេឃអាស័យហ្នឹងជ្រលក់អាទឹកក្តៅហ្នឹងសូមបញ្ជាក់ទឹកក្តៅហុយហុយយើងធម្មតាប៉ះអាលៀកគាត់ក៏ជ្រលក់ហើយក៏យកមកប្រោះទៅលើអ្នកជំងឺហ្នឹងគាត់ថាអ្នកខ្ញុំឃើញផ្ទាល់មកបងអ្នកជំងឺហ្នឹងគាត់ថាគាត់ត្រជាក់គាត់ដេញល្ងាអញ្ចឹងគាត់ដេញល្ងាអញ្ចឹងហើយពេលហ្នឹងគាត់សូត្រហើយគាត់ប្រោះសូត្រប្រោះប្រោះព្រមអញ្ចឹងណាហើយបន្ទាប់មកក៏គាត់យកអាបោយហ្នឹងណាដុសបដៅដុសអាទឹកក្តៅហ្នឹងសូត្រសូត្រជះពលឺសូត្រជះពលឺនិយាយមែនឡើងហុយទលោមតែអ្នកជំងឺហ្នឹងមានបញ្ហាអីទេហើយពេលខ្ញុំក៏បើកភ្នែកធំធំមកហើយឪពុកអ្នកជំងឺហ្នឹងក៏ចាប់ដើមវាថាគាត់ភ្ញាក់ផ្អើលគាត់ភ្ញាក់ផ្អើលហ្មងគាត់ថាគាត់ឃើញស្ដែងស្ដែងនឹងភ្នែកហើយពេលខ្ញុំក៏រៀងភ្ញាក់ផ្អើលដែរណាហើយសូត្រចេះហ្នឹងទៅគាត់ថាតែ3ថ្ងៃឯងលេងជាដាច់ហ្មងរបៀបថាស៊ីបាយបានហើយហូបបាយបានហើយគាត់និយាយជាមួយពុកម្ដាយគាត់ដឹងខុសដឹងត្រូវវិញហើយពេលហ្នឹងពេលដែលជាហើយណាចង់និយាយថាគាត់អត់មានយកកណោអីច្រើនទេនិយាយចំកណោគាត់គឺអញ្ចេះទេលុយគឺយកធ្វើម៉េច2 10សន្លឹកលុយកដាស់ប្រហែលក៏បានដែរកដាស់12000 2 10សន្លឹកក៏បានកដាស់1000 2 10សន្លឹកក៏បានតាម កណ្ដោដែលគ្រូដាក់តែលុយក៏អត់ប៉ះពាល់ទេហ្នឹងកណ្ដោជើងពៀនគ្រូគាត់ណាហើយសទ្ធាក្រោយសទ្ធាដែលយើងចង់ឲ្យគាត់ក្រោយអាហ្នឹងតាមអាហ្នឹងតាមទឹកចិត្តយើងអញ្ចឹងណាអាហ្នឹងគឺជាការពិតណាហ្នឹងអញ្ចឹងហើយតាមពីនងមកគឺគាត់ជឿហ្មងវាថាអ៊ំប្រុសហ្នឹងគាត់ជឿហ្មងគាត់ថាគ្រូក្មេងសោះតែមានវិជ្ជាដែលអាចមើលកងគាត់ជាទាំងដែលគាត់រកអស់សឹងតែអស់សក់ខ្មែររកអត់ជាតែពូខ្ញុំគាត់ថាចេះអូតាមពិតទៅមិនគាត់ខ្លាំងអីទេគ្រាន់ថាប្អូនស្រីហ្នឹងគាត់មាននិស័យមួយគាត់អញ្ចឹងបានគាត់អាចមើលជាដោយតែប្អូនស្រីមួយដែលគាត់នៅសហរដ្ឋអាមេរិកអញ្ចឹងណាគាត់មាននិស័យអញ្ចឹងបានគាត់អាចមើលជាហើយអាហ្នឹងដោយតែបងនិយាយទៅប្អូនស្រីនៅស្រុកក្រៅអញ្ចឹងទៅដូចគ្នានិយាយមែនគាត់មើលជាមែនហើយពេលហ្នឹងគឺល្បីមែនតើតែគ្រាន់ថាល្បីគាត់ថាចេះរឿងហ្នឹងគឺមិនបាច់និយាយទៅកាន់ណាឲ្យដឹងទេគាត់ចង់បានមុខបានមកអីទេសំខាន់ឲ្យតែអ្នកជំងឺគាត់ជាទៅនិយាយថាគាត់រៀងដាក់ខ្លួនដែរអញ្ចឹងបងប្អូនហើយគាត់ថាតាមពីនងមកគឺនិយាយចំគឺមកដល់ឥឡូវហ្នឹងណាគឺអត់អាចឃើញគាត់យកមកទៀតទេហើយគាត់ក៏ជានេះហើយក៏លឺដំណឹងថាចេះនេះតាមពូខ្ញុំគាត់ប្រាប់ណាគាត់ថាឥឡូវបងអូនស្រីដែលគាត់មើលជាហ្នឹងណាគូតដឹងគាត់ក៏មកអញ្ចឹងទៅតាមពិតអំឡុងពេលគាត់មើលជំងឺហ្នឹងគូតដឹងគាត់ដឹងដែរគ្រាន់តែគូតដឹងគាត់មិនដឹងថាជួយអីបានណាបានតែផ្ដល់លុយខ្លះខ្លះអញ្ចឹងណាតែគាត់ថាគូតដឹងគាត់ហ្នឹងគឺបានយើងអាចថាកាយដំបូងជាគូតដឹងអីហ្នឹងហើយដល់ពេលនៅតែថ្ងៃការតែឥឡូវដល់ពេលការគាត់ទៅជាអញ្ចឹងក៏កាត់អញ្ចឹងក៏មើលជាសិនមិនការអញ្ចឹងតែឥឡូវជាហើយតែជារាប់ឆ្នាំមកតែជាហ្នឹងណាតែគ្រាន់តែគូតដឹងក៏គាត់ផ្ដល់លុយក៏យកទៅមើលពេទ្យល្អល្អដែរតែមើលអត់ជាអញ្ចឹងក៏អស់សង្ឃឹមតែឥឡូវមើលជាហើយតែឥឡូវគឺគាត់ក៏បានរៀបការហើយដែរមកដល់បច្ចុប្បន្នគឺមានគ្រួសារមានកូនអស់ហើយឡើងកូន2ទៀតណាបងប្អូនហើយអ៊ំម្នាក់ហ្នឹងដែលគាត់ធ្លាប់មកឲ្យគាត់មើលហ្នឹងណាគាត់ក៏មកលេងអញ្ចឹងទៅគាត់ក៏អរគុណដែលរឿងកន្លងមកដែលលោកគ្រូជួយបានអញ្ចឹងណាគាត់តែងយករបស់របរហុចមកឲ្យអញ្ចឹងទៅអញ្ចឹងមកដល់បច្ចុប្បន្នហ្នឹងគឺពូខ្ញុំគាត់នៅតែធ្វើគ្រូគ្រាន់ថាខ្ញុំអត់សុំបញ្ជាក់ទីតាំងណាកុំឲ្យប៉ះពាល់គាត់មួយគាត់ប្រាប់ឲ្យថាគាត់ចង់ឲ្យណាគេដឹងថាគាត់ចេះអីមិនចេះទេនិយាយចឹងគាត់ដាក់ខ្លួនអញ្ចឹងណាបងប្អូនហ្នឹងហើយហើយចំពោះដែលអ្នកខ្លះគាត់ថាមិនក៏គេមើលខ្លះមើលអត់ជាជាងអាចមកពីនិស័យឬក៏មកពីអីខ្ញុំមិនដឹងណាតែគ្រាន់ថាបើតាខ្ញុំដឹងគឺគាត់មើលគេជាច្រើនព្រោះខ្ញុំឃើញផ្ទាល់ភ្នែកមិនមែនតែបងស្រីម្នាក់ហ្នឹងឯងដែលគាត់លោកពូខ្ញុំគាត់ប្រើវិជាគាត់ស្រោចទឹកក្តៅហើយជាអញ្ចឹងណាគឺមានអ៊ំមួយទៀតអ៊ំប្រុសហ្នឹងត្រូវអំពើគេខ្លាំងមែនតើតែអាហ្នឹងចាំមើលវីដេអូក្រោយៗទៀតទៅបើបងប្អូនពេញចិត្តខ្ញុំនិយាយរឿងហ្នឹងទៀតអានេះរឿងពិតនិយាយទៅពិតហ្មងណាបើខ្ញុំអាចនេះវិញខ្ញុំអញ្ជើញបងប្អូនទៅមើលទិដ្ឋភាពជាក់ស្ដែងដែលគាត់សោតយកទឹកក្តៅស្រោចហ្នឹងបើជំរឿបើអាចពេលណាដែលគាត់មើលអ្នកជំងឺក្រោយខ្ញុំឃើញខ្ញុំថតវីដេអូហើយឲ្យបងប្អូនមើលហ្មងកុំឲ្យថាខ្ញុំចេះតែនិយាយគាត់ថាវិជាហ្នឹងដូចជាវិជាក្រុងសំរិទ្ធតែគាត់ថាវិជាក្រុងសំរិទ្ធហ្នឹងវាប្រើតាមបែបច្រើនខ្លះគេប្រើក្នុងផ្លូវសង្គ្រាមខ្លះគេប្រើក្នុងន័យបដិញឧបទ្រពចង្រៃអីផ្សេងផ្សេងអញ្ចឹងណាវាមានតាមបែបវាហើយហ្នឹងឯងបងប្អូនហើយសាច់រឿងមួយនេះគឺវាបែបហ្នឹងគឺដោយអ៊ំស្រីម្នាក់គាត់យកមកចែកម្លែកអញ្ចឹងណាហើយអ៊ំស្រីហ្នឹងគាត់គឺជាម្ដាយអ្នកជំងឺដែលគាត់យកមកចែកម្លែកហើយអញ្ចឹងរឿងពិតដែលវាបានកើតឡើងកន្លងមកគឺដោយសារតែគាត់ស្អាតពេកដូចពាក្យចាស់គាត់ថាស្អាតស្អាតឬស្អាតពីច្រើនអាភ័ព្វអញ្ចឹងណានឹងវាអាចអញ្ចឹងមែនតែវាមិនទាំងអស់ទេបងប្អូនហើយរឿងនេះបងប្អូនខ្ញុំនិយាយជាការពិតជារឿងពិតតែបងប្អូនជឿមិនជឿក៏គិតទៅតាមបងប្អូនទៅបើថាជឿក៏មិនជឿទេក៏ស្ដាប់ទុកជាការកំសាន្តទេតែគ្រាន់តែរឿងនេះរឿងពិតណាមិនខ្ញុំប្រឌិតទេណារឿងពិតហ្នឹងហើយហើយនៅមានរឿងក្រោយទៀតបងប្អូនចាំមើលរឿងក្រោយខ្ញុំនិយាយពីប្រវត្តិលោកពូខ្ញុំដែលគាត់ធ្វើជាលោកទូដងហើយជួបរឿងអីផ្សេងផ្សេងអមនុស្សឬក៏រឿងអីផ្សេងផ្សេងទៀតចាំមើលខ្ញុំនឹងធ្វើជាវីដេអូក្រោយៗទៀត បើបងប្អូនពេញចិត្តច្រើនខ្ញុំធ្វើអញ្ចឹងណាហើយចំពោះរឿងដែលខ្ញុំបង្កើតនៅក្នុង channel មួយនេះគឺខ្ញុំបង្កើតលក្ខណៈថាជារឿងបែបដំណើរប្រិយមិត្តដែលគាត់ចែកម្លែកមករឿងរ៉ាវជីវិតស្នេហាឈឺចាប់បែកបាក់អីផ្សេងផ្សេងខ្ញុំក៏ចែកម្លែកនៅក្នុង channel មួយនឹងដែរតែគាត់ខ្ញុំធ្វើជា podcast ក្នុងមួយ channel ខ្ញុំធ្វើបែបជា podcast បែបរឿងអបិយជំនឿ podcast បែបរឿងរ៉ាវស្នេហាជីវិតអីចឹងណាហើយចំពោះរឿងលក្ខណៈថាប្រឡោមលោកអីរឿងព្រេងអីខ្ញុំអត់ធ្វើទេព្រោះអីជារឿងដែលប្រឌិតរឿងដំណើរតអញ្ចឹងណាតែខ្ញុំអាចនឹងធ្វើនៅ channel មួយទៀតកុំឲ្យបងប្អូនហ្នឹងបងប្អូនចូលចិត្តបែបរឿងពិតខ្ញុំធ្វើបែបពិតក្នុង channel នេះតែបើធ្វើបែបរឿងអបិយជំនឿរឿងអីផ្សេងផ្សេងដំណើរតតគ្នាអីរឿងប្រឡោមលោករឿងព្រេងអីខ្ញុំអាចនឹងធ្វើ channel មួយទៀតណាបងប្អូនហ្នឹងហើយសង្ឃឹមថាបងប្អូននឹងពេញចិត្តនៃវីដេអូមួយនេះផងចោះហើយខ្ញុំនឹងមានសាច់រឿងក្រោយៗទៀតបងប្អូនអញ្ចឹងរឿងហ្នឹងក៏មានប៉ុណ្្នឹងណាបងប្អូនហើយចាំយើងជួបគ្នានៅវីដេអូក្រោយៗទៀតហើយបើមានចំណុចណាខុសឆ្គងកុំប្រកែកុំប្រកាន់ខ្ញុំអីណាហ្នឹងហើយខ្ញុំសង្ឃឹមបងប្អូននឹងយកនៅចំណុចនេះបាទហើយក៏សូមជូនពរបងប្អូនមានសុខភាពល្អប្រកបមុខរបរស៊ីទទួលទីមានបានធ្វើរឿងអ្វីៗទាំងអស់គឺប្រកបដោយជោគជ័យគ្រប់ភារកិច្ចបាទសូមអរគុណសូមជម្រាបលាបាយបាយ។